ចតារោធម្មាវត្ថន្តោអាយុវណ្ណោសុខាងពលាំងធម៌គឺប្រពុទ្ធពលទាំងឡាយ៤ប្រការអាយុវណ្ណសុខៈពលាពលទាំង៤ប្រការនេះវត្ថន្តោក៏សូមឲ្យវិវត្តនីការចម្រុងចម្រើនដង្កងដង្កាងកើតមានដល់កណាលោកម្ចាស់គ្រប់ព្រះអង្គប្រមួនលើដញ្ញត្តិញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីនឹងរងចាំព្រះសណ្ដាប់និងស្ដាប់នៅសម្លេងព្រះធម៌ក្នុងវេលាឱកាសនេះខ្ញុំព្រះអង្គក៏សូមខន្តីអធិស្ឋានក្រែងបើការសម្ដែងខ្វះខាតលើលួសដោយប្រកាយណានីមួយទីណសូមប្រគេនបោនិងចម្រើនបោនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសានមោតសភគវតោអរហតោសម្មាសម្ពុទ្ធសានមោតសភគវតោអរហតោសម្មាសម្ពុទ្ធសាខ្ញុំព្រះអង្គក៏សូមលើកកំបាំងអញ្ជលីក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរពងពោះសូមអនុញ្ញាតកថ្វាយបង្គំចំពោះព្រះថេរានុត្រៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈអេតេអ្នកសច្ចវាចេអ្នកហោតុសពតិដោយភាសិតសច្ចវាចាដល់សង្ខាតរង្ខែមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យយន្តរាយឧត្តមាតការកេណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនិច្ឆ័យបាត់បង់ចេញទៅសេរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមានដល់បកណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាងធម្មទេសនាងទេសេសាមិលំដាប់ដំណោតអំពីបទនមស្ការនេះទៅតម្រូវដល់រូបខ្ញុំប្រកករុណាអាត្មភាពក៏នឹងបានឱកាសអរតនីលើកឡើងនៅព្រះសធម្មវិសេសទេសនាប្រារព្ធនៅក្នុងពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យមរណៈពលគឺសេចក្តីស្លាប់របស់លោកចែមកុសលដែលបានធ្វើការលកិរិយាកាលពីថ្ងៃអាទិត្យ3កើតខែចែកឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី23ខែ3ឆ្នាំ2015ក្នុងជន្មមាយុ33ឆ្នាំពេលវេលាស្មានេះសូសន្ធឹកនៃសំឡេងម៉ាស៊ីនក៏បានលាន់ឮឡើងគូបសំជាមួយនឹងមេនដ៏ស្កឹមស្កៃបានកសាងបានឧបដឹកឡើងដោយបានតម្កល់នៅសពរបស់លោកចែមកុសលដែលបានធ្វើការលកិរិយាទៅហើយដោយសច្ញាសន្តានក្នុងនោះបឋមប្រធានគឺមានភរិយាព្រមទាំងកូនប្រុសទាំងឡាយ3រូបដែលនៅតូចតូចរីឯកូនបងក៏បានមាននៅឱកាសចូលមកសាងភ្នោះ
បួសក្នុងសំណាក់នៃព្រះពុទ្ធសាសនាតបស្នងសងនូវគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណពិតជារឿងមួយគួរឲ្យអាសូរណាស់ទម្រាំបែរនឹងត្រូវឃ្លាតក្នុងជីវិតជាគ្រួសារគ្រាន់តែនឹងត្រូវឃ្លាតទៅរករបរទទួលទានឆ្ងាយផ្ទះឆ្ងាយសំបែងឆ្ងាយគ្នាឆ្ងាយគ្នាឬក៏ថាគប់ជួនជាពេលខ្លះក៏ត្រូវមានកិច្ចទុរៈមិនអាចត្រឡប់មកផ្ទះឲ្យទាន់ពេលយប់ប្រឡប់អីយ៉ាងណាក៏ដួងចិត្តស្ត្រីជាភរិយាពិសេសញាតិសន្តានក៏រមែងកន្ទុកកន្ទែងក៏រមែងចង់ជួបក៏រមែងដល់នៅក្តីព្រួយបារម្ភណាស់ទៅហើយចុះនិយាយទៅថ្មីដល់ការឃ្លាតនេះដល់ការបែកនេះដល់ការព្រាត់នេះដល់ការឆ្ងាយនេះដែលជាការឆ្ងាយឆ្ងាយមិនអាចដើម្បីមានឱកាសបានជួបទៀតឡើយសកម្មភាពទាំងវើការប្រព្រឹត្តនៅអវ័យផ្សេងផ្សេងពិសេសបានជាកូនរួមគ្នាប្រព្រឹត្តទៅដោយមានបំណងថាទៅអនាគតជីវភាពរស់នៅត្រូវពឹងពាក់រំលឹកអាស្រ័យរវាងគ្នានឹងគ្នារស់នៅត្រូវឲ្យតម្លៃរវាងគ្នានឹងគ្នាមាននៅឱកាសនៅក្នុងការសាងនៅត្រណមជីវិតសម្រាប់កូនកូនទាំងឡាយដែលទើបតែកើតមកដែលគ្នានៅក្មេងក្មេងនឹងត្រូវស្វែងរកនៅទីពឹងតែដឹងអីមច្ចរាជលោកមិនបានបង្អង់បន្សល់ទុកនៅបុគ្គលរូបណាម្នាក់ឡើយសំបីអម្បាតែលោកចែមកសលដែលលោកបានធ្វើការលកេរិយានៅសល់តែសាកសពតម្កល់នៅនាទឹកដីនៃទីនេះរងចាំពេលវេលាដ៏ខ្លីនៅក្នុងពេលខាងមុខនេះនឹងត្រូវបូជាហើយនោះរឿងចាស់គ្មានសិទ្ធិនឹងជាបានគោរពប្រាណតែងមានជាធម្មតាទោះលោមងវសោកយ៉ាងណាអស់ទាំងលោកាគ្មានផ្សារលក់រឿងឈឺឥតរើសរុកសខ្មៅមើលសែនផ្សារក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំគុំបំពួកតិចតួមដំគក់សរីរាពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាកកាយាក្តីស្លាប់ឥតមានអ្នកត្រូវការតែមច្ចមាមិនយោគយល់ម៉ែឪកូនចៅប្តីប្រពន្ធសង្សារទ្រព្យធនធ្លាប់កានតកលជាទីស្រឡាញ់ពេញនិមលកងក្រំអត្តពលក្តីប្រះប្រោះអ្នកអាក្រក់អ្នកល្អអ្នកសោកខ្មៅអ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់សត្វតែមានកម្មជាបន្ទាត់កំណត់ចែងចាវាសនាអើយកម្មសិទ្ធិដែលជាភរិយាដែលជាកូនដែលជាអ្នកមានឱកាសនៅក្នុងការគុំក្រងរក្សាអវយវ័យដតីក៏បាត់បង់អស់រលីងតាមរយៈការស្លាប់នេះរីឯអ្នកដែលនៅរស់ក៏រមែងជួបប្រទះនៅក្តីស្ដាយសំណោះអឡោះអាល័យបានជួបប្រទះនៅក្តីនឹករលឹកសពតគ្រប់ការព្រោះអីពីព្រោះសត្វតបានធ្លាប់រួមដំណើរជីវិតមករហូតបានជាកូនប្រព្រឹត្តទៅមាននៅសេចក្តីសុខខ្លះមាននៅសេចក្តីទុក្ខខ្លះមិនខានឡើយស្នាមនៃអនុសាវរីយ៍រាប់ម៉ឺនរាប់សែនរាប់លានកោដ
បានរួមត្របាញ់បញ្ចូលគ្នារហូតមកដល់ពេលនេះប៉ុន្តែដល់ទៅមកត្រូវការបែកបាក់ត្រូវការឃ្លាតគ្នាទាំងនៅក្មេងយ៉ាងនេះតើសត្វលោកណានឹងងាយទទួលយកបានទៅពីព្រោះមរណៈទុកពលគឺទុកគឺការបាត់បង់ទៅនៅសត្វបុគ្គលដែលជាទីស្រឡាញ់ដែលឲ្យឈ្មោះថាពយេហិសម្បយោគតុកទុកគឺការបាត់បង់ការប្រត់ទៅនៅសត្វបុគ្គលដែលជាទីស្រឡាញ់គឺជាទុកដ៏យ៉ាងក្រៃលែងត្រង់នឹងឯងហើយដែលព្រះអរហង្គសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គតែងតែទូមានព្រះអង្គតែងតែអប់រំព្រះអង្គតែងតែឲ្យតម្លៃដល់សត្វលោកទាំងឡាយត្រូវមានការពិចារណាឲ្យបានរឿយរឿយឲ្យបានជាប្រកដីនៅក្នុងដំណើរជីវិតអច្ចេវៈកញ្ញមាតពាំងកោចេញញាមរណង្សវេណហេណោសង្ករតេណមហាសេនេណមជ្ឈនាបុគ្គលថាតាអាចដើម្បីដឹងដល់ខ្លួនឯងរស់នៅដល់ថ្ងៃស្អែកទេពីព្រោះការតតាំងជាមួយនឹងមច្ចរាជដ៏មានសេនាដ៏ច្រើនគឺមិនអាចឈ្នះបានឡើយដូច្នេះបុគ្គលក៏បីប្រញាប់ប្រញាល់ធ្វើនៅទីបឹងធ្វើនៅទីរលឹករបស់ខ្លួនឲ្យបានរឿយរឿយនៅក្នុងដំណើរនៃជីវិតយ៉ាងណាមិញដូចយ៉ាងលោកចាមកុសលជាដើមតើនរណាដែលជឿថានឹងត្រូវស្លាប់សម្រាប់ជាភរិយាក៏រមែងមិនជឿនឹងភ្នែកខ្លួនឯងរីឯញាតិសន្តានទាំងឡាយក៏ស្ទើរតែមិនជឿនឹងត្រចៀកនឹងរូបរាងកាយនឹងអ្វីដែលបានឃើញនឹងក៏គង់ដែរនឹងមានទាំងអស់នេះបើសិនណាបើយើងទុកបើយើងសោកបើយើងលំបាកយើងមិនបានពិចារណានោះមិនដឹងជាទុកប៉ុណ្ណាទេរីឯកូនកូនទាំងឡាយដែលគ្នានៅតូចដែលមិនទាន់ដឹងថាលោកឪពុកទៅណាក៏មិនទាន់ជាកើតទុកក៏មិនទាន់ជារិញរៃអីដែរត្រង់នឹងហើយដែលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសេចក្តីទុកគ្រប់យ៉ាងកើតមកពីការស្រឡាញ់សេចក្តីសោកគ្រប់យ៉ាងកើតមកពីការស្រឡាញ់ការជាប់ជំពាក់ទុកនឹងសោកមានមកពីណាបើមិនមាននៅសេចក្តីស្រឡាញ់នោះចឹងណាគឺថារឿងដូចគ្នាដល់តែយើងបានពិចារណាទៅក៏អាចដើម្បីរំដោះនៅសន្តានរំដោះនៅទឹកចិត្តរបស់យើងកុំឲ្យដល់នៅក្តីកន្ទុកកន្ទិញពេកដឹងទេទឹកភ្នែកដែលយើងគ្រាន់តែយំមួយជាតិមួយជាតិដោយសារតែរឿងញាតិរឿងមិត្តនេះដោយសារតែរឿងក្នុងជីវិតនេះគឺវាច្រើនជាងទឹកមហាសមុទ្រទៅទៀតកំណៅឆ្អឹងដែលយើងកើតមកជាតិមួយជាតិក៏លើផែនដីនេះមាននៅកម្ពស់ខ្ពស់ជាងភ្នំព្រះសុមេរុទៅទៀតម្ល៉េះហើយយើងពកុំដឹងជាយំស្ដាយកូនណាយើងក៏ពំដឹងជាយំស្ដាយញាតិណាឲ្យបានច្បាស់លាស់បើក្នុងសង្សារវត្តនេះសត្វសឹងតែធ្លាប់ជាម្ដាយជាឪពុកធ្លាប់ជាញាតិជាមិត្តជាសាច់សាលោហិតដល់ទាំងអស់ហ្នឹងដែលព្រះដំណានុភាពព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងកម្មសកុមហិកម្មទាយាតោកម្មយោនីកម្មបន្ធុកម្មបដិសារណោយ៉ាងកម្មង្ករេសាមិបាបកានាងវាបញ្ញកម្មវា
តាសតិយាតោពវិសតិដែលមានអត្តន័យថាសត្វលោកទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាផៅពងមានកម្មជាមារយាទមានកម្មជាមរតកយើងមើលកម្មនឹងឯងគឺថាយើងតែងទៅថាអ្វីអ្វីទាំងអស់យើងចង់បានវាចង់បានតាមបំណងណាតែតាមពិតវាអត់អញ្ចឹងអ្វីអ្វីបើមិនអាចមានហេតុអំពីខាងដើមក៏មិនអាចមានផលនៅក្នុងកាលជាទីបំផុតឡើយយើងមើលដូចជាអ្នកដែលមាននៅវិបត្តិមាននៅទុក្ខទោសមាននៅភ័យយន្តរាយភិក្ខុមួយអង្គលោកចេញដំណើរទៅតាមសំពៅតាមសំពៅតាមទុក្ខនឹងជាមួយអ្នកជំនួញនឹងសំពៅនឹងក៏ធំមានទុក្ខរបស់របរនឹងច្រើនណាទៅដល់កដាលមហាសមុទ្រដ៏យ៉ាងស្កឹមស្កៃនឹងនឹកឃើញថាវាគួរណាទៅទៅមុខតាមកម្លាំងនៃខ្យល់ដែលវាបក់នឹងទៅអត់គឿងនៅកដាលសមុទ្រនឹងគេរកវិធីមិនក៏មិនទៅមិនក៏មិនទៅចាប់ផ្ដើមនឹកឃើញថាប្រហែលជាក្នុងសំពៅយើងក្នុងក្បូនក្នុងកន្លែងដែលយើងធ្វើដំណើរនឹងមានអ្នកដែលប្រព្រឹត្តនៅអំពើមិនល្អហើយប្រព្រឹត្តអំពើមិនល្អហើយអ្នកដែលប្រព្រឹត្តអំពើមកបបីហើយយ៉ាងអញ្ចឹងញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយបានចាប់ឆ្នោតចាប់ចោះចាប់ឡើងចាប់ចោះចាប់ឡើងទៅបានឆ្នោតដែលជាគ្រឿងដែលជាឆ្នោតអបលៈឆ្នោតមកបបីហ្នឹងគឺបានទៅប្រពន្ធនាយសំពៅចាប់ដល់ទៅ3ដងមនុស្សរាប់រយនាក់ចាប់បានទៅប្រពន្ធនាយសំពៅហ្នឹងដល់អញ្ចឹងទៅក៏មិនដឹងគិតយ៉ាងម៉េចក៏សដោងថ្មតលាក់នាងចុះទៅក្រោមក្រាន់តែនាងនោះចុះទៅក្រាន់តែនាងនោះបាត់ពីសំពៅហ្នឹងទៅសំពៅទៅមុខរួចទៅតែម្ដងអស្ចារ្យណាស់ដល់អញ្ចឹងបានភិក្ខុសង្ឃដែលលោកនៅទីនោះលោកនាំរឿងនោះមកទូសួរព្រះនមានុភាបានព្រះអង្គទ្រង់ត្រាស់សម្ដែងមនាលភិក្ខុអវយវ័យមិនអាចកើតប្រសច្ចៈហេតុឡើយសត្វសង្ឃតែមានហេតុពីខាងដើមទើបមានផលនៅក្នុងពេលជាបច្ចុប្បន្នហ្នឹងថាក្នុងការកន្លងទៅនាងដែរជាប្រពន្ធរបស់នាយសំពៅហ្នឹងចេះតែមានធ្លាប់កើតជាមនុស្សនឹងឯងសត្វឆ្កែហ្នឹងចេះតែដើរតាមពេលទៅខ្មាស់គេពេកមិនដឹងធ្វើម៉េចនាំយកទៅកដាលស្ទឹងកដាលទលេហ្នឹងទៅចងដុំអិតនឹងជាមួយនឹងកកនឹងសដោងចោះទៅដល់ទៅកម្ពីវរៈនឹងបានមកវាចេះតែធ្វើឲ្យហេតុនឹងវាកើតឡើងប្រព្រឹត្តទៅយ៉ាងបានលោកសម្ដែងថាអ្នកអន្តលក្ខេអ្នកសមុទ្ទមៃឆេអ្នកបបតានាំងវិវរังនិបច្ចតេសោចកតបវេសោណត្តសហាយកម្មគឺថាបុគ្គលបើទោះបីជារត់គេចទៅលើអាកាសបើទោះបីជារត់គេចទៅលំហនៃផ្ទៃមហាសមុទ្រឬក៏រត់គេចទៅក្នុងរុងនៃញោកនៃភ្នំក៏មិនអាចដើម្បីគេចឲ្យផុតរត់ឲ្យរួចអំពីកម្លាំងរបស់កម្មនឹងបានដែរកម្មនឹងខ្លាំងណាស់វិចិត្ររចនាឲ្យសត្វលោកទាំងឡាយអាហ្នឹងយើងអត់ទាន់កម្មនៅក្នុងពេលជាបច្ចុប្បន្ននឹងផង
កម្មនឹងវាជាគ្រឿងរុញច្រានមកហើយមិនមែនកម្មនឹងឯងប្រែមកថាអាក្រក់ទេណាកម្មនេះប្រែមកថាអំពើនៅជាកណ្ដាលមិនទាន់ល្អមិនទាន់អាក្រក់ទេបើអំពើនឹងអាក្រក់ឲ្យឈ្មោះថាអកុសលកម្មបើអំពើនឹងល្អឲ្យឈ្មោះថាជាកុសលកម្មអញ្ចឹងបានថាពេលដែលយើងធ្វើអ្វីទាំងអស់ហ្នឹងវាជាគ្រឿងសំសណ្ឋាននៃចិត្តរបស់យើងនឹងទី1ដែលអត្ថកិតទី2ដែលអត្ថាសន្សំគិតនេះគិតនោះគិតនេះគិតនោះគិតរឿងនេះគិតរឿងនោះដល់ទៅទី2សន្សំសំរឿងនេះសំរឿងនោះសំរហូតលោកប្រៀបថាប្រៀបបីដូចជាគោកាលណាបើនៅពេលថ្ងៃរមែងបរិភពរមែងស៊ីនៅកញ្ជ្រាំងខ្លះឬក៏ស្មៅខ្ចីខ្លះចាស់ខ្លះលុះរហូតដល់ពេលយប់ហ្នឹងក៏តែងតែខ្ជាក់នៅស្មៅហ្នឹងឬក៏តែងតែក្រើទៅនៅអាហារពីថ្ងៃហ្នឹងហើយក៏ទំពាយ៉ាងណាអារម្មណ៍របស់មនុស្សនឹងក៏ដូចគ្នាដែរគឺថាសន្សំនៅអារម្មណ៍នឹងជួនកាលដល់ទៅគិតច្រើនពេកទៅវាធ្វើឲ្យកើតទៅជារឿងយល់សពក៏គង់ដែរនឹងមានដែរក៏គង់ដែរនឹងមានដែរពីព្រោះហេតុដែលនាំឲ្យមនុស្សយល់សពហ្នឹងមាន4ហេតុណាញាតិញោមណាប្រកែយល់សពដែលអ្នកខ្លះជឿរហូតដល់យល់សពហើយយល់សពហ្នឹងទៅកាត់ចេញកទុយលេខចេញអីហ្នឹងຕົງខ្សែຕົງຫາ4លេខ3លេខអីតាមតែគាត់នឹកឃើញហ្នឹងគឺថាហេតុនៃការដែលនាំឲ្យយល់សពហ្នឹងមាន4យ៉ាងទី1លោកសំដែងថាធាតុខោភៈធាតុខោភៈហ្នឹងគឺចង់សំឡៅថាធាតុនៅក្នុងខ្លួនរបស់យើងហ្នឹងវាកម្រើទៅវាធ្វើឲ្យយើងយល់សពដែរវាដូចថាអ្នកខ្លះគាត់ក្តៅខ្លួនខ្លាំងតែហន្តែងទៅវាធ្វើឲ្យយល់សពឃើញខ្មោចឃើញព្រាយឃើញអ្វីមិនល្អទៅស្រែកណាស់ណាស់ដៀលដូចអ្នកខ្លះទៀតគាត់មានអារម្មណ៍ថាគាត់ដូចជាចង់បត់ជើងតូចអីអញ្ចឹងទៅដល់តែគាត់អត់បានងើបទៅវាទៅយល់សពបត់ជើងទៅវាមែនតែនទៅអាហ្នឹងហើយគឺឲ្យឈ្មោះថាធាតុខោភៈគឺក្នុងខ្លួនហ្នឹងវាមានការកម្រើកអញ្ចឹងទៅក៏វាធ្វើឲ្យយល់សពដែរដល់ទៅទី2លោកសំដែងថាអនុភូតពពៈក៏ព្រោះតែសត្វលោកក៏ព្រោះតែនៅនឹងឯងបានឃើញហើយអំពីពេលថ្ងៃពេលដែលភ្នែកឃើញរូបតិចឬសំឡេងចមោះធំក្លិនដានដឹងរសកាយដឹងក្តៅដឹងតិចដោយអ្នកខ្លះហ្នឹងក៏ជីទៅក៏ប្រងអំប៉ះគ្នាអញ្ចឹងជៀសគ្នាទៅក៏ភ័យទៅយប់ឡើងយកសពឃើញបុកគ្នាឃើញប៉ះគ្នាឃើញគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅអ្នកខ្លះទៀតក៏អ្នកណាមកប្រឡាចពីថ្ងៃហ្នឹងដល់យប់ឡើងវាទៅជាប្រឡាចអញ្ចឹងដែរទៅស្រែកម្នាក់ឯងទៅអាហ្នឹងគឺឲ្យឈ្មោះថាអនុភូតពពៈគឺវាសំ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 ទុកទៅក៏បញ្ចេញមកជាយកសពយកសោកហ្នឹងទៅហើយដល់ទៅទី3ដែលឲ្យឈ្មោះថាទេវតាបសੰហរៈឬក៏ទេវតាបសੰហរៈហ្នឹងគឺចង់សំដៅថាជាការនិមិត្តរបស់ពពួកទេវតា
ជួនទៅនិមិត្តផ្ទុយណានិមិត្តល្អតែទៅជាអាក្រក់និមិត្តអាក្រក់ទៅជាល្អដោយអ្នកខ្លះគាត់ចំណាំថាឲ្យទៅយល់សពឃើញបាក់ថ្មិញអាហ្នឹងនឹងអាសាច់ញាតិបើបាក់ថ្មិញឲ្យចេញឈាមអាហ្នឹងសាច់ញាតិចិត្តដិតមែនតើណាគាត់ចំណាំអញ្ចឹងហ្នឹងហើយចំណាំចេះចំណាំចោះអញ្ចឹងទៅហើយទេវតានិមិត្តយើងមើលដោយកាលដែរនាងមេត្រីកាលដែលនាងមេត្រីត្រូវចេញទៅព្រៃហ្នឹងយប់ហ្នឹងគឺនិមិត្តឃើញស្មោមចចកហ្នឹងដែលមានរុកអាក្រក់ហ្នឹងកាន់លំពេងមកវះទ្រុងរុងយកបេះដូងថ្លើមប្រមាត់របស់នាងហ្នឹងបានទៅសួរព្រះវេស្សន្តរព្រះវេស្សន្តរដឹងថារឿងនឹងច្បាស់ជាមានហេតុអីហើយតែអត់ពោលឲ្យត្រង់ទេថាអត់មានអីទេព្រោះតែនាងនៅក្នុងព្រៃនឹងកដៅត្រជាក់នឹងក៏បង្កើតឲ្យវាទៅជារឿងចឹងទៅចូលកំភៃកំបារោបឡើយតែអញ្ចឹងណាតែពវេសន្តដឹងថាមានហេតុជាមើលគ្រាន់តែនាងមេត្រីចេញផុតបន្តិចតាជួរជក់មកដល់មកសុំចលីបាគ្រឹស្ណានឹងទៅបាត់អានឹងគឺទេវតានឹងនិមិត្តទេវតានឹងនិមិត្តជួនកាលយល់សពឃើញគាស់កំណប់កន្លែងណាទៅបានមែនជួនទៅយល់សពឃើញអវ័យនឹងគឺថាព្រោះក្នុងជីវិតរបស់សត្វទាំងលោកទាំងឡាយគឺមានពពួកអមនុស្សនឹងនៅតាមខែនៅតាមរក្សានឹងហើយខ្មែរមានទំនៀមមានពំលាប់ថាមានចំលៀងផ្ទះមានចំនួនសម្បែងអីចឹងទៅណាយ៉ាងណាមិញទេវតានឹងលោកតែងតែនិមិត្តណានិមិត្តចឹងទៅក៏ធ្វើឲ្យយើងបានដឹងមុនឬក៏ហេតុនោះគឺជាការពិតអីយ៉ាងនេះមួយយ៉ាងនោះមួយដល់ទៅចំណុចប្រការទី4លោកសម្ដែងថាពុព្វនិមិត្តគឺជាការនិមិត្តរបស់ព្រះសម្មាសម្ពុទ្ធគឺប្រកាសបញ្ជាណាដោយការដែលព្រះអង្គទ្រង់និមិត្តព្រះអង្គយាងទៅលើភ្នំលិមួកតែព្រះអង្គមិនជាប់ដោយលិមួកយ៉ាងណាទ្រព្យសម្បត្តិលៀបយុសសាអ្វីទាំងអស់មិនអាចមកជាប់នៅព្រះអង្គបានឡើយព្រះអង្គទ្រង់និមិត្តឃើញហេតុដតៃទៀតអីនោះគឺថាទាំងអស់ហ្នឹងឲ្យឈ្មោះថាពុព្វនិមិត្តឯនិមិត្តបុថុជនយើងហ្នឹងមិនទៀងទេជួនកាលពេលថ្ងៃនឹងនិយាយដើមគេច្រើនពេកចឹងទៅអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះអ្នកនេះបែបនេះអ្នកនោះបែបនោះដល់ទៅយប់ឡើងវាទៅជាយល់សពឃើញតែគេមកកាប់មកចាក់អាហ្នឹងដោយសារតែយើងសន្សំហើយសារតែយើងຕົកហើយចឹងយ៉ាងណាសន្តានទឹកចិត្តនឹងក៏ដូចគ្នាបើយើងខ្វះការអប់រំបើយើងខ្វះការចម្រើនទៅនៅក្នុងគុណធម៌គឺសេចក្តីល្អយើងមិននឹងបានសុខព្រោះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាចិត្តតាំងគុតតាំងសខាវហង្ការគ្រប់គ្រងចិត្តជាហេតុនាំមកនៅសេចក្តីសុខចិត្តតាំងតន់តាំងសខាវហង្ការទូមានចិត្តជាហេតុនាំមកនៅសេចក្តីសុខយើងចេះតែចង់ឲ្យអ្នកដតីយានីចង់ឲ្យអ្នកដតីយនុចេះតែចង់ទូមានចេះតែចង់អប់រំអ្នកដតីអប់រំបានអីយ៉ាងណាក៏សប្បាយចិត្តទៅអប់រំមិនបានក៏យើងតូចចិត្តរហូតដល់ពេលខ្លះមិនចង់រស់មិនចង់មាននៅវាសនាទៅមុខទៀតក៏មានដែរតែ
ដល់ទៅជាក់ស្ដែងគួរឲ្យពិចារណាគឺនៅត្រង់ថាម៉េចនៅត្រង់ថាសត្វលោកទាំងឡាយបានអប់រំទូមានចិត្តប្រៀនប្រដៅនៅសណ្ឋានចិត្តរបស់ខ្លួនឯងម្នាក់ម្នាក់ហ្នឹងឲ្យបានហ្នឹងយើងក្រីក្រលំបាកផ្លូវកាយនឹងឈឺស្កាត់ជំងឺឬក៏មានអ្វីមកបៀតបៀនហ្នឹងវាជារឿងមួយហើយប៉ុន្តែរឿងដែលសំខាន់កុំឲ្យសណ្ឋានទឹកចិត្តរបស់យើងមាននៅជំងឺមាននៅអ្វីដែរជាគ្រឿងសៅមងនៅក្នុងសណ្ឋាននៃចិត្តនឹងបន្តទៀតនឹងអញ្ចឹងណាញាតិញោមសិស្សប្អូនទាំងឡាយកាលណាលោកម្ចាស់គ្រប់ព្រះអង្គបានឱកាសនៅក្នុងការចម្រើននៅមរណានុស្សតិក្នុងពេលដែលយើងឃើញពិសេសអ្នកដែលនៅក្មេងត្រូវស្លាប់អញ្ចឹងយើងចម្រើនទៅថាខ្លួនយើងក៏ត្រូវខ្សៃនៅជន្មមាននឹងប្រព្រឹត្តទៅតែយើងកុំឲ្យជាអ្នកដែលរស់នៅហើយចង្អៀតនៅលោកនេះជាអ្នកដែលមានឱកាសបានរស់ហើយរស់ដើម្បីតែបំផ្លាញលោកនេះរស់ដើម្បីតែជាចំណែកនៃបញ្ហាមិនមែនជាចំណែកនៃដំណោះស្រាយមនុស្សបើកើតមកនាំតែបញ្ហានាំតែរឿងមិនបាច់កើតមកធ្វើអីទេបើគ្រាន់តែកើតមកនាំតែវិបាកនាំទៅទុកទោសដល់មាតាបិតាដល់ក្រុមគ្រួសារដល់សង្គមមិនដឹងជាខំទៅអីទេតែដល់តែយើងយល់អំពីតម្លៃដ៏ពិតប្រាកដរបស់ជីវិតនេះគឺនៅត្រង់ការដែលយើងចេះច្នៃចេះប្រឌិតចេះលើកឡើងនៅអ្វីដែលជាចំណុចល្អនឹងឲ្យកើតឡើងនឹងដោយលោកប្អូនប៊ូអីអញ្ចឹងមកចាសង្ឃលោកអើសង្ឃលោកនៅចិត្តលោកអើដល់លោកប្អូនតូចតែតឹមប៊ូអីអញ្ចឹងនឹងមើលបើខ្វះឧបនិស្ស័យខ្វះការអន្សមនឹងអត់រួចទេណាជីវិតជាអ្នកប៊ូនេះមិនមែនជាជីវិតដែលងាយស្រួលប៉ុន្មានទេវាអត់ពិបាកទេរឿងប៊ូនោះគ្រាន់តែមានស្បង់មានជីវរសុំច្បាប់រដ្ឋអំណាចឧបជាលោកនិមន្តមកអញ្ចឹងទៅក៏យើងប៊ូបានហើយប៉ុន្តែសំខាន់ការតាំងនៅការត្រត្រង់នៅសម្ពុតការស័យពោះរបស់ព្រះដំណានរភៈនេះគឺជារឿងមួយដែលលំបាកអញ្ចឹងណាដូចឥឡូវកូនតូចតូចម្ដាយឪពុកពិសេសភរិយាគាត់មាននៅសេចក្តីទុកអញ្ចឹងគាត់សៀកសពាក់សបង្ហាញតែគាត់កើតទុកហើយឬក៏គាត់ដាក់កលាស់ខ្មៅគាត់កើតទុកហើយតាមពិតមិនតតែអញ្ចឹងបានកើតទុកគឺថាទុកនឹងរហូតនឹងគាត់ថាយើងមិនស្រៀកពាក់សអីអញ្ចឹងអញ្ចឹងបានចេះតែបយុសចេះតែប្រាប់ថាភរិយាក្តីស្វាមីក្តីបើសិនណាបើរស់នៅមិនសុខគ្នាទេប្តីនឹងចេះតែធ្វើបាបពេកឬក៏ប្រពន្ធនឹងចេះតែរាវរឿងពេកស្រៀកសពាក់សសិសោបសោឲ្យដាក់កលាស់ខ្មៅអញ្ចឹងទៅប្តីសួរថាម៉េចស្លៀកអញ្ចឹងពីណាគេងាប់តែអត់ទេប្តីខ្ញុំស្លាប់បាត់ហើយខ្ញុំកំពុងកាន់ទុកប្តីខ្ញុំខ្ញុំអត់មានបានសុខអីទេហើយប្តីហ្នឹងក៏អញ្ចឹងដែរប្រពន្ធធ្វើបាបពេកស្លៀកអញ្ចឹងទៅឲ្យគេដឹងថាយើងហ្នឹងកំពុងកើតទុកហើយយើងនៅអត់សុខទេតែគេលោស្លៀកមិនទាន់គេវាយមុនណាញោមស្លៀកឌឺនឹងគេវាយទៀតមិនងាយដូចញោមណាញោម
ប្រពន្ធតាភ្នែកទូលមកយាយតាស្លាប់ទៅនឹកតាហ៎យាយនឹកដែរមិននឹកសោះទេប្តីប្រពន្ធហ្នឹងហើយតាភ្នែកទូលលឿនណាស់ហួសផ្ទះគាត់ហួសទៅដល់នោះតាហ្នឹងនិយាយទូរស័ព្ទមិនដែរបានបិទបានមុនគាត់ម្ដងគាត់ណាលោកនិគុណដល់ណាហើយតន់ទាំងបានឆ្លើយមកគាត់បិទបានហើយតាភ្នែកទូលលឿននោះលឿនហ្នឹងហើយញាតិញោមស្រីប្អូនទាំងឡាយអញ្ចឹងអន្តថាថ្ងៃនេះក៏ដូចគ្នាដែរពិសេសបងស្រីមិនដឹងទេបងស្រីមិនដឹងទេណាគឺថាលោកមានឱកាសក្នុងការចិញ្ចឹមកូនចិញ្ចឹមចៅម្នាក់ឯងបាត់បងទៅនៅស្វាមីអីយ៉ាងណាយ៉ាងណាប្រព្រឹត្តទៅនាំឲ្យបាននៅទុកទោសវិបត្តិភ័យអន្តរាយនឹងក្រៃលែងណាស់ហើយជាតិជាស្ត្រីដែរត្រូវប្តីស្លាប់ចោលអីចេះមានវិបត្តិធំធំចំនួន4ទី1មានភាពឯកោនៅក្នុងជីវិតបើទោះបីជាមានកូនក៏ហាក់ដូចជាមិនទាន់ពេញបរិបូរណ៍មិនទាន់ស្ងប់មិនទាន់ពេញលែងទៅដូចតែការដែលខ្លួនរស់នៅជួបជុំគ្នាទេរៀងមានសភាពឯកោណាហើយដល់ទៅចំណុចទី2ព្រួយបារម្ភអំពីអនាគតរបស់កូនចៅថាត្រូវទៅយ៉ាងណាបើនៅមានប្តីទៅជាបកគោលជាប្អាយចុះបើអត់ទៅយើងជាស្រីនឹងតើទៅជាយ៉ាងណាទៅអនាគតនឹងកូនចៅហើយទី3នោះខ្មាស់គេដើរទៅណាទៅណាឮថាស្ត្រីយើងនេះមេម៉ាយវាប្រើចឹងទៅមានអារម្មណ៍ថាដូចជាតូចចិត្តខ្មាស់គេនឹងចំណុចទី4គឺជាអ្នកដែលមិនមាននៅសេចក្តីជឿជាក់នៅលើខ្លួនឯងទេក្នុងរយៈពេលខ្លីនេះដូច្នេះគឺថាសូមឲ្យញាតិសន្តានសូមឲ្យអ្នកភូមិផងរបងជាមួយមានការយោគយល់មានការអធ្យាស្រ័យមនុស្សយើងបើគិតតែខឹងនឹងខឹងអាស្អីក៏តែខឹងដែរគ្រាន់តែគេនៅផ្ទះគេសោះគេមានគេបានគេស្រឡាញ់ប្តីប្រពន្ធគេល្អុកល្អើណាឯងនេះមិនស្រឡាញ់ក៏តខឹងគ្រាន់តែគេនោះនៅឯណាឯនោះគេឮលហើយល្វេលវើយមកយើងមិនទាន់នឹងដឹងផងនៅតខឹងអានឹងដោយសារអីដោយសារតែសន្តានដោយសារតែចិត្តហ្នឹងវាអត់អនុគ្រោះវាអត់យោគយល់ហើយតែកណាតុបបានបានហាមបានបានវានាំមកនៅຕົកទោសច្រើនណាយើងមើលដូចថ្មីថ្មីមានករណីចាស់ទឹកអាស៊ីកអីអញ្ចឹងទៀតយកនឹងខឹងហើយស្រឡាញ់ណាស់ស្រឡាញ់ប្តីពេកមិនគួរណាស្ត្រីរតីមកយកអញ្ចឹងទេណាគេក្មេងប្តីនឹងក៏ស្និតអីអញ្ចឹងទៅទៅចាស់ទឹកអាស៊ីកលើគ្នាមិនទាន់ដល់បានព្រឹកអីស្រួលបួផងទៅចាស់វាលើគ្នាកាច់ប្រកិនឥឡូវឮមកថាស្លាប់បាត់ហើយស្លាប់បាត់ហើយក្រោយពីការបកក្រោយពីការវះកាត់លើកទី1មកគឺថាស្លាប់បាត់ហើយហើយតានាងនឹងស្លាប់នាងដែលត្រូវជះទឹកអាស៊ីតហ្នឹងគឺត្រូវជាប់គុកអស់មួយជីវិតណែវិចាហើយយើងមើលប្តីក៏មិនបាននៅជាមួយខ្លួនឯងក៏ជាប់គុក
ហើយពៀវរិយបាបកម្មហ្នឹងក៏នៅតែមានអាហ្នឹងដោយសារអីដោយសារតែมันអាចដើម្បីទប់ទល់ជាមួយនឹងអារម្មណ៍និងសណ្ដានទឹកចិត្តរបស់ខ្លួនយើងចឹងបានដោយប្រគុណចាស់ជីវិតជាអ្នកបួសអីយើងមើលណាញាតិញោមចេះអត់ចេះធ្មត់នឹងក៏ម្យ៉ាងនៅក្មេងៗទេតែចេះអត់ចេះធ្មត់ចេះគង់ចេះអង្គុយអប់រំចម្រើននឹងហើយញាតិញោមឥឡូវនឹងមិនសូវទេកូននេះមិនសូវឲ្យបួសទេពិសេសកូនអស់លោកអ្នកធំអ្នកមាននេះមិនសូវឲ្យមកបួសទេគេថាទៅបួសទៅអីអ្នកបួសនឹងសិតតាអ្នកអស់ជំរឿសិតតាអ្នកលែងនិយាយចេញហ្នឹងគេទៅបួសដានកាន់បែងដើរសុំបាយគេតាមផ្ទះអូយកោឲ្យកូនអញទៅអញ្ចឹងណាអាណិតកូនណាអាណិតចឹងទៅក៏យើងអាណិតហើយប៉ុន្តែពេលខ្លះញាតិញោមសីពស់ទាំងឡាយចរិតមេរយាទនឹងគឺនៅនឹងអ្នកបួសនឹងគឺល្អច្រើនតែយើងប្រសិនបើកូនខូចហើយកូនមិនល្អហើយបានឲ្យមកនឹងមិនងាយទេណាមិនងាយបានឡើយចឹងបានថានៅក្នុងវេលាពេលនេះកណាគុណចាស់ញាតិញោមសីពស់ទាំងឡាយបានជ្រាបបានដឹងខ្លះខ្លះនៅក្នុងដំណើរនៃជីវិតរបស់សត្វលោកទាំងឡាយហើយពិចារណាសេចក្តីស្លាប់នឹងជារឿងធម្មតាសេចក្តីចាស់នឹងជារឿងធម្មតាការឈឺនឹងជារឿងធម្មតាហើយយើងក៏ដោះចិត្តអាល័យចេញដើម្បីយើងបាននៅសេចក្តីសុខតាមរយៈផ្លូវចិត្តយប់មិញនឹងទៅទេសនាគេនៅខាងតាកែវហើយដល់អញ្ចឹងទៅមកយកកែភ្លឺអត់បានសឹងនៅមើលលខោឥឡូវនេះចង់ងុយមើលនឹងនឹកឃើញតែយីកទៅមនុស្សណាហើយយើងទេសនាហ្នឹង10 20 30នាក់ហ្នឹងដូចមិនចង់បានអីស្រួលបួលទេតែមួយម៉ោងហ្នឹងដូចគេមិនចង់ស្ដាប់ផងយូរយូរហ្នឹងបានមនុស្សច្រើនម្ដងយូរយូរបានដល់មួយម៉ោងម្ដងហើយដល់ទៅលខោនោះឯមនុស្សអើយមនុស្សតែមើលនោះមើលឯលខោនោះបកែលេងទៀតមានអាសោយនោះក៏សោយទៅយមនោះក៏យមទៅស្ងោបនោះក៏ស្ងោបទៅស្រែកនោះក៏ស្រែកទៅដល់ទៅមើលចុះមើលឡើងនឹកឃើញថាអូគ្មានអីខុសអំពីជីវិតរបស់មនុស្សទេជួនក៏សក់ទៅជួនក៏ຕົកទៅជួនក៏ស្រែកទៅជួនក៏ស្ងោបទៅដូចយ៉ាក់ដូចមៀទៅដល់ទៅយិនញោមសីពស់ទាំងឡាយគិតឲ្យដល់ទៅមិនចាំជួលលខោនមកមើលទេគ្រាន់តែរឿងយើងនឹងឯងក៏ដឹងជាយកអីមកប្រៀបបានដែរនេះដូចថ្ងៃហ្នឹងបងស្រីក៏ដើរតួធ្វើប្រពន្ធណាប្រពន្ធនឹងត្រូវមានកូន3កូនហ្នឹងគេឲ្យដើរតួអញ្ចឹងទៅប្តីត្រូវស្លាប់ហើយឥឡូវដាក់នៅមែនហើយញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយគេឲ្យដើរតួធ្វើអ្នកមកបន់មកទៀនអាត្មានេះគេឲ្យដើរតួអ្នកទេសអញ្ចឹងទៅហើយចាំមើលតែចោបដំណើរជីវិតហ្នឹងទៅទីលេងនៅឯណាទៀតអញ្ចឹងទៅជីវិតនឹងអត់ខុសគ្នាទេល្អមើលណាតែថារឿងថៃឯណារឿងឯណាគេថតឯណាល្អមើលជាងរឿងយើងនឹងអត់ទេណារឿងយើងល្អមើលជាង
ក៏លោតប៉ះគ្រួសារខ្លះមួយថ្ងៃទាស់3ដងហ្នឹងនិយាយវាល្អមើលអាយោតិចតិចឃើញចានហោះតិចតិចឃើញឆ្នាំងហោះហ្នឹងហើយជួនទៅមនុស្សហោះហ្នឹងគេថាគេលេងមើលទៅវាសមណាចំណែននោះក៏ដូចជាសមនឹងគឺអញ្ចឹងអញ្ចឹងបានថាញាតិញោមសិស្សពោទាំងឡាយជីវិតយើងនេះគួរដល់ការសិក្សាដែលយ៉ាងក្រៃលែងបើយើងខ្វះការកំណត់ដឹងហើយយើងមាននៅសេចក្តីទុកទុកនឹងទុកទ្រាំបានរហូតដល់ត្រូវចង់តែស្លាប់អញ្ចឹងណាណាទុកនឹងវាទុកមែនតែនតែដល់តែយើងកំណត់ដឹងថាទុកវាក្រំតែជាទុកប៉ុណ្ណឹងឯងក៏យើងមានឱកាសដើម្បីដោះស្រាយនៅរឿងរ៉ាវដតៃទៀតដែលអាត្មាអីនេះមិនជាចង់រស់អីប្រមាណដែរទេអ្នកឃើញថាវាឈឺចុះឈឺឡើងខំនិមន្តដើរទេសនាហើយដូចជាមិនគួរអីពិបាកដល់ម្លឹងទេញោមកូនក៏អត់មានប្រពន្ធក៏អត់មានត្រាយចការច្បាស់ដំណាំស្អីស្អីក៏អត់មានណាពិបាកចង់ពិបាកមែនតើពិបាកជាងញាតិញោមទៀតណាត្រូវនិមន្តទៅណែត្រូវនិមន្តទៅណោះជួនកាលទៅតន់តន់គេមុខរិចគេមុខកំើដល់មកយឺតចឹងទៅចុះគាត់ពេលនិមន្តវាមានអីពិបាកអាឡូដេកុនតនេអត់ដេកុនគាត់និមន្តគាត់និមន្តតាមអាឡូនោះវាមានស្ទះផ្លូវវាមានពិបាកមកអីដល់ទៅពេលមកមែនតែនជួនកាលមកយឺតចឹងហើយដែលមកគាត់ក្រោកទទួលដឹកគុណអើយយូរម៉េះអញ្ចឹងចាំឡើងហេវហើយដឹកគុណហើយឮទៅមួយម៉ាត់ហ្នឹងសឹងបកទៅវិញញោមហើយវាឆ្អែតហ្មងវាអត់មានអីទេអញ្ចឹងអាញាតញោមស្អីបោះទាំងឡាយមើលដល់ទៅគិតទៅហីក៏ទៅអ្នកបួសទៅលពលជាងអ្នកអត់បួសទេណាហ្នឹងហើយបន្តែយ៉ាងណាដើម្បីប្រយោជន៍នៅក្នុងបុណ្យប្រយោជន៍នៅក្នុងកុសលអញ្ចឹងបានញាតិញោមស្រីប្រុសទាំងឡាយពិសេសបងស្រីជាដើមគឺថាយើងត្រូវចេះមាននៅស្មារតីឃុំក្រងរក្សាខ្លួនឯងអ្វីអ្វីវាអត់អាចកើតប្រសច្ចៈហេតុបានទេអញ្ចឹងហើយបានគេដំណាលពីស្ត្រីម្នាក់ដែលគាត់ស្រឡាញ់ប្តីហាប្តីគាត់នឹងក៏ល្អទៀតមកនៅជាមួយគ្នានឹងបានកូនម្នាក់ពីរនឹងថាល្អនោះល្អស្រាប់ថ្ងៃមួយខាងបលិសខាងប៉ោះនឹងគេមកចាប់យកទៅដាក់គុំខាំងនាងនេះឡាំប៉ាស្រែកជេរគេជេរឯងមិនក៏មកចាប់ប្តីខ្ញុំប្តីខ្ញុំខុសអីប្តីខ្ញុំល្អណាស់បានគេឲ្យមើលដេកាចាប់ខ្លួននឹងថាប្តីរបស់នាងនឹងកាលពី10ឆ្នាំមុនគឺធ្លាប់បានសម្លាប់ម្ដាយសម្លាប់ប្រពន្ធនិងសម្លាប់កូនដោយសារតែស្រវឹងស្រាហើយបានរត់មកឥឡូវនេះដេកានឹងបានតាមចាប់ខ្លួនបានបដិងថានៅទីនេះឥឡូវគេចាប់ហើយបាននាងនឹងគិតមែននេះអញដែលជួបប្តីហ្នឹងអញជួបអញអត់ដឹងប្តីអញមកពីណាផងហ្នឹងឃើញតែគ្នាមកដូចជាតំណងដូចល្អនៅជាមួយគ្នាទៅតែល្អមែនពីមុនមកមិនដឹង
បានស្ងប់ចិត្តបន្តិចទៅនឹកឃើញថាអើមិនខុសទេគេធ្វើនឹងត្រូវហើយធ្វើម៉េចបើធ្លាប់អញ្ចឹងតែនៅតែមិនទោសនៅតែមិនអស់ចិត្តនឹងនៅថាលែងមកខ្ញុំស្រឡាញ់ប្តីខ្ញុំណាស់តែអត់ដឹងថាប្តីនឹងធ្លាប់បានប្រព្រឹត្តអ្វីមិនគប្បីយ៉ាងណាងាកមករឿងយើងវិញយើងបានប្តីនឹងវាបានហើយតែយើងមិនដឹងថាវិជាតិកន្លងមកនឹងឯងប្តីរបស់យើងនឹងលោកកុសលនឹងត្រូវធ្លាប់សាងធ្លាប់ធ្វើនៅអ្វីយើងមិនដឹងយើងដឹងតែត្រឹមតែម៉ែទុកឪពុកដាក់ប៉ុណ្ណឹងហ្នឹងធម្មវិសេសទេសនាក៏សន្មតថាបញ្ចប់មានប្រមាណប៉ុណ្ណេះមុននឹងបញ្ចប់នៅព្រះធម៌ទេសនាក៏សូមលើកឡើងនៅបន់លើកឡើងនៅកុសលអតិភិភាលជូនទៅដល់បពការីជនរបស់លោកម្ចាស់ផ្ដាមទានប្រធានផ្ដាមបន់បពការីជនរបស់ញាតិញោមប្រុសស្រីទាំងឡាយនឹងបន់កុសលមួយចំណែកទៀតក៏សូមលើកជូនដល់លោកឪពុកតេងអិតអ្នកម្ដាយពតអ៊ីងអ្នកម្ដាយពេជ្រសមឿនដែលលោកមានជន្មាអាយុនេះសូមឲ្យលោកមាននៅសុខភាពបានលះហើយលះហើយស្បើយនៅចំណែកនៃអាពាធបៀតបៀនឲ្យបានទៅសុខបានចម្រើនយុគាលវែងតរៀងទៅបន់កុសលមួយចំណែកដតីទៀតនេះព្រះគេនកណាគុណចាស់គ្រប់ព្រះអង្គចែកជូនដល់ញាតិញោមស្រីប្រុសទាំងឡាយសូមឲ្យបានកបតាជួបនឹងពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងសង្ឃពេអ្នកសមតារីពធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងបុណ្យបច្ច័យ4និងចម្រើនបជន្នាវរោពេលនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចោទវិច័យនៃវិចារថាអេវ៉ាំង